មាគមអុកញ៉ាកម្ពុជាផ្ញើសារអសាទរអុកញ៉ាបណ្ឌិតសំសុកនឿនក្នុងឱកាសព្រះមហាក្សត្រត្រាស់បង្គាល់ផ្ដល់ក្រុមងារអ្នកអុកញ៉ាស្រាស្រទុនជួបជុំបានយូរសមាគមអុកញ៉ាកម្ពុជាដឹកនាំដោយលោកអ្នកអុកញ៉ាលីយ៉ុងផាន់បានផ្ញើសារអសាទរអុកញ៉ាបណ្ឌិតសំសុកនឿនសមាជិកសកម្មនៃសមាគមអុកញ៉ាកម្ពុជាក្នុងឱកាសព្រះមហាក្សត្រត្រាស់បង្គាល់ផ្ដល់ក្រុមងារជាអ្នកអុកញ៉ាតាមរយៈសារជូនពរនិងអបអរសាទរសមាគមអុកញ៉ាកម្ពុជាបានលើកឡើងថាថ្នាក់ដឹកនាំក្រុមប្រឹក្សាភិបាលនិងសមាជិកនៃសមាគមអុកញ៉ាកម្ពុជាសូមចូលរួមអបអរសាទរអុកញ៉ាបណ្ឌិតសំសុកនឿនសមាជិកសកម្មនៃសមាគមអុកញ៉ាកម្ពុជាក្នុងឱកាសដែលព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាល់ផ្ដល់ក្រុមងារជាអ្នកអុកញ៉ាសូមជូនពរអ្នកអុកញ៉ាបណ្ឌិតសំសុកនឿននិងលោកជំទាវព្រមទាំងក្រុមគ្រួសារទទួលបាននូវភាពជោគជ័យគ្រប់ភារកិច្ចទាំងពួងនិងប្រកបដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំឲ្យឃ្លៀងឃ្លាតឡើយសូមជម្រាបជូនថាអ្នកអង្គញាបណ្ឌិតសំសុកនឿនគឺជាប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុន SOPSN Group និងជាសមាជិកសកម្មសមាគមអង្គញាកម្ពុជាអ្នកអង្គញាបណ្ឌិតសំសុកនឿនក៏មានតួនាទីជាទីប្រឹក្សារបស់សម្ដេចឌីជុនសានប្រធានគណៈបកប្រជាជនកម្ពុជាស្រាស្រទុនជួបជុំបានយូរ